សក្តិដីថ្លែងការគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតជូនចំពោះប្រជាពលរដ្ឋនៅទូទាំងព្រះរាជាណាចក្រកម្ពុជាដែលបានចូលរួមយ៉ាងសស័កសស្រាំជាមួយអេរិករដ្ឋាភិបាលនិងអាជ្ញាធរកងកម្លាំងមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ប្រកបដោយមនសិការជាតិដ៏ដងដំជាមួយនឹងការភ្ញាក់រលឹកគោរពច្បាប់ទម្លាប់ល្អប្រសើរ ព្រមទាំងមានការជួចជុលអភិជាស្រ័យគ្នាទៅវិញទៅមកនៅក្នុងសេចក្តីថ្លែងថ្នូរនិងកិត្តិយសក្រៃលែងថ្ងៃទី14ខែកញ្ញាឆ្នាំ2013គឺជាព្រឹត្តិការណ៍នយោបាយជាតិដ៏មានសារៈសំខាន់ជាទីបំផុតដែលប្រកាសណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើជាព្រះរាជធិបតីនៅក្នុងការជួបប្រជុំរវាងថ្នាក់ដឹកនាំគណៈបកទាំងពីរ គឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដើម្បីដោះស្រាយបញ្ហាដោយសន្តិវិធីនៅក្នុងជំហរជាតិខ្លួនឯងដង្ហែតាមព្រះរាជតម្រិះដល់ដងដំរបស់ព្រះមហាក្សត្រជាទីគោរពសក្ការៈនៃយើងខាងលើនេះថ្នាក់ដឹកនាំកម្ពូលនៃគណៈបកទាំងពីរក៏បានឯកភាពបន្តជួបពិភាក្សាគ្នាដើម្បីដោះស្រាយបញ្ហានានានៅថ្ងៃទី16ខែកញ្ញាឆ្នាំ2013ខាងមុខនេះ ប៉ុន្តែគួរឲ្យសោកស្ដាយបន្ទាប់ពីការចូលគាល់ព្រះមហាក្សត្រនៅព្រឹកថ្ងៃទី14ខែកញ្ញាឆ្នាំ2013ដដែលនៅទីស្នាក់ការគណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំគណៈបកបានធ្វើសន្និសីទសារព័ត៌មានហើយបានប្រកាសថានឹងបន្តធ្វើបាតកម្មបីថ្ងៃបីយប់និងធ្វើការដង្ហែក្បួនបាតកម្មពីច្រើនមកព្រួញចូលទៅក្នុងទីលានប្រជាធិបតេយ្យការប្រកាសនេះហាក់ដូចជាមិនស្របតាមការអំពាវនាវរបស់ព្រះមហាក្សត្រ ដែលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងមិនស្របតាមការសម្រេចរបស់ក្រសួងមានសមត្ថកិច្ចដែលការសម្រេចនោះផ្អែកទៅលើមូលដ្ឋានច្បាប់នានាជាធរមាននិងផ្អែកលើស្ថានភាពជាក់ស្ដែងផងដែរគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតសូមអំពាវនាវនិងសង្ឃឹមថាគណៈបកសង្គ្រោះជាតិនិងអ្នកចូលរួមនៅក្នុងបាតកម្មនិងអនុវត្តដោយត្រឹមត្រូវតាមច្បាប់ស្ដីពីការធ្វើបាតកម្មដោយសន្តិវិធី នឹងការសម្រេចរបស់ក្រសួងមានសមត្ថកិច្ចគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតសង្ឃឹមផងដែរថាអ្នកចូលរួមនៅក្នុងបាតកម្មនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2013នេះនឹងធ្វើការថ្លឹងថ្លែងដោយតម្កល់ផលប្រយោជន៍ជាតិជាធំប្រព្រឹត្តទៅប្រកបដោយសន្តិវិធីមានសន្តិសុខមានសណ្ដាប់ធ្នាប់ល្អគ្មានអំពើហិង្សាឬភាពចលាចលណាមួយកើតឡើង ដែលជាបំណងប្រាថ្នាដល់ទទូចរបស់ប្រជាប្រដ្ឋកម្ពុជាជាទូទៅរបស់យើងធ្វើនៅរាជធានីភ្នំពេញថ្ងៃទី14ខែកញ្ញាឆ្នាំ2013គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោត